ឥឡូវខ្ញុំចូលមកតាក់ទងទៅនឹងការស្គាល់ខ្លួនឯងអ្នកខ្លះអត់ដឹងខ្លួនឯងទេការស្គាល់ខ្លួនឯងខ្ញុំចង់សំដៅទៅលើយេសទៅលើថានៅក្នុងខ្លួនយើងយើងមានទាំងគុណសម្បត្តិមានទាំងគុណវិបត្តិអ្នកនរអគ្នាក៏ដោយខ្ញុំក៏ដោយគ្មានអ្នកណាកើតមកឥតខ្ចោះទេភាសាអង់គ្លេសមកគេថា nothing perfect គឺថាអត់មានអ្វីឥតខ្ចោះទេតែងតែខុសតែសំខាន់បំផុតកុំខុសឲ្យយើងបដោយខ្លួនទៅខុសខុសឲ្យយើងនាំនេះកែបាទក្នុងនាមជាវាគ្មិនក៏ដូចគ្នាពេលខ្លះការនិយាយឲ្យឡើងមកនិយាយខុសសិនហេតុអីដើម្បីរកផ្លូវត្រូវបើរៀននិយាយបើអ្នកទាំងអស់គ្នាមិនឡើងមកនិយាយធ្វើម៉េចដឹងណាដោយអ្នកទៅហាត់ទៅហ៊ានក្តីអ្នកទៅហាត់ពលិះក្តីគឺសិតទៅហាត់សិតទៅសោមសិតទៅឆ្លោះកញ្ចក់មើលខ្លួនឯងស្រែកណាវឹកហាត់សពបែបសពយ៉ាងណាវាគ្មិនក៏ដូចគ្នាធម្មតាខ្លួនយើងកើតមកគ្មានអ្នកណាធ្វើត្រូវឥតខ្ចោះទេពេលខ្លះមនុស្សទទួលស្គាល់អ្វីដែលជាចំណុចវិជ្ជមានរបស់ខ្លួនតែកម្រនិយាយពីចំណុចអវិជ្ជមានរបស់ខ្លួនណា